ខ្ទឹមបារាំងផ្ទុករដោយអង់ទីអុកស៊ីដង់និងសារធាតុជាច្រើនដែលអាចប្រឆាំងការរលាកបន្ថយកម្រិតជាតិខ្លាញ់ត្រៃគូលេស្តេរ៉ុលនិងបន្ថយកូលេស្តេរ៉ុលដែលសុទ្ធសឹងតែជួយបន្ថយការប្រឈមនឹងជំងឺបេះដូងបានទាំងអស់ ខ្ទឹមបារាំងផ្ទុកទៅដោយវីតាមីនជាតិរ៉ែនិងសារធាតុរុក្ខជាតិជាច្រើនដែលត្រូវបានគេរកឃើញថាជួយជំរុញដល់សុខភាពមនុស្សយើងបានច្រើនប្រភេទតាមពិតទៅសារធាតុថ្នាំរបស់ខ្ទឹមបារាំងត្រូវបានគេសម្គាល់ដឹងតាំងពីសម័យបុរាណមកម្ល៉េះជាពិសេសនៅពេលប្រើប្រាស់ដើម្បីព្យាបាលបញ្ហាដូចជាឈឺក្បាលជំងឺបេះដូងនិងដំបៅមាត់ ប៉ុន្តែវាត្រូវបានគេរកឃើញបន្ថែមទៀតគឺជំនួយដល់សុខភាពបេះដូងខ្ទឹមបារាំងផ្ទុកទៅដោយអង់ទីអុកស៊ីដង់និងសារធាតុជាច្រើនដែលអាចប្រឆាំងការរលាកបន្ថយកម្រិតជាតិខ្លាញ់ត្រៃគូលេស្តេរ៉ុលនិងបន្ថយកូលេស្តេរ៉ុលដែលសុទ្ធសឹងតែជួយបន្ថយការប្រឈមនឹងជំងឺបេះដូងបានទាំងអស់សារធាតុប្រឆាំងការរលាកដ៏ខ្លាំងរបស់ខ្ទឹមបារាំងក៏ប្រហែលជួយបន្ថយសម្ពាធឈាមនិងការពារកុំឲ្យមានកំណកឈាមផងដែរសារធាតុកូស៊ី
ដូច្នេះវាប្រហែលជាជួយបន្ថយកត្តាប្រឈមនឹងជំងឺបេះដូងបានជាពិសេសការលើសសម្ពាធឈាមតែម្ដងតាមការសិក្សាមួយទៅលើមនុស្សធាត់ចំនួន70នាក់ដែលលើសសម្ពាធឈាមបានរកឃើញថាត្រឹមកម្រិតសារធាតុកូហ្សេតីនដែលចម្រាញ់ចេញពីខ្ទឹមបារាំង 162 มิลลิกรัมក្នុងមួយថ្ងៃអាចបន្ថយសម្ពាធស៊ីស្តូលិកពី3ទៅ6មីលីម៉ែត្របារតបានខ្ទឹមបារាំងក៏ត្រូវបានគេរកឃើញថាជួយបន្ថយចំនួនកូឡេស្តេរ៉ុលនៅក្នុងឈាមថែមទៀតផងតាមការសិក្សាមួយទៅលើស្ត្រីប្រមាណ50បួននាក់ដែលមានជំងឺចង្កោមរោគសញ្ញាគីច្រើនគ្រាប់ក្នុងក្រពេញអូវែបានរកឃើញថាការញ៉ាំខ្ទឹមបារាំងឆៅធំៗរយៈពេល 8សប្តាហ៍បានរកឃើញថាអាចបន្ថយចំនួនកូឡេស្តេរ៉ុលសរុបនិងអាក្រក់ច្រើនជាងអ្នកដែលមិនបានញ៉ាំលើពីនេះទៅទៀតអំណះអំណាងមួយដែលបានមកពីការសិក្សាទៅលើសត្វដែលគ្រប់គ្រងថាការញ៉ាំខ្ទឹមបារាំង ប្រហែលជាជួយកាត់បន្ថយការប្រឈមនឹងជំងឺបេះដូងតាមរយៈការបន្ថយការរលាកការលើសជាតិខ្លាញ់ប្រភេទ triglycerides ក៏ដូចជាកំណកឈាម